វត្តិសាស្ត្រប្រទេសកម្ពុជាមុនសម័យអង្គរមានការបាក់បែកយ៉ាងដំណំចារហូតដល់ត្រូវបែងចែកប្រទេសជាពីរគឺចិនឡាទឹកនិងចិនឡាគោកការបាក់បែកនេះបណ្ដាលឲ្យប្រទេសធ្លាក់ចុះខ្សោយហើយនៅទីបំផុតគឺត្រូវធ្លាក់ទៅនៅក្រោមអាណានិគមរបស់ប្រទេសជ្វាផងចាជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅប្រវត្តិសាស្ត្រប្រទេសកម្ពុជាដំណាក់កាលមុនសម័យអង្គរចាសូមអញ្ជើញស្ដាប់ដូចតទៅនៅមុនសម័យអង្គរបន្តិចគឺនៅសតវត្សទី8ប្រទេសកម្ពុជាមានភាពវឹកវរចលាចលខាងផ្នែកនយោបាយនិងការបែកបាក់ផ្ទៃក្នុងស្នាដៃបង្រួបបង្រួមជាតិដែលបានធ្វើឡើងនៅសតវត្សមុនត្រូវរលំរលាយអស់គ្មានសល់ក្នុងរយៈពេលដ៏ខ្មៅងងឹតនេះប្រទេសកម្ពុជាត្រូវចែកចេញជាពីរដាច់ពីគ្នាដោយមានរាជវង្សស្ដេចសោយរាជ្យផ្សេងពីគ្នាទៀតផងនៅភាគខាងជើងគឺទឹកដីដែលមានទីតាំងត្រង់ភាគកណ្ដាលនិងភាគខាងត្បូងនៃប្រទេសឡាវសព្វថ្ងៃត្រូវបែងចែកឲ្យទៅជារដ្ឋមួយផ្សេងមានឈ្មោះថាចិនឡាដីគោកប្រវត្តិសាស្ត្រចិនឡាគោកនេះហាក់ដូចជាច្របូកលោកឡំគ្នាជាមួយនឹងប្រទេសឡាវហើយដែលគេនៅមិនសូវដឹងច្បាស់នៅឡើយផងក្នុងចំណោមព្រះរាជាទាំងឡាយដែលបានសោយរាជ្យនៅចិនឡាដីគោកនោះមានព្រះរាជាមួយអង្គដែលមានមហិទ្ធិឫទ្ធិខ្លាំងពូកែជាងគេព្រះនាមជ័យសង្ហវរ្ម័នដែលបានថែរក្សាចំណងមិត្តភាពការទូតហើយបានបញ្ជូនរាជទូតទៅប្រទេសចិនរីឯរាជធានីចិនឡាដីគោកទំនងជាស្ថិតត្រង់មជ្ឈមណ្ឌលនៃចិនឡាដើមគឺម្ដុំវត្តភូចម្ប៉ាសាក់ក្នុងប្រទេសឡាវបច្ចុប្បន្ននេះចំណែកខាងចិនឡាទឹកឬហៅម្យ៉ាងទៀតថាចិនឡាលិចទឹកវិញគឺលាតសន្ធឹងលើទឹកដីតំបន់បឹងបួរស្ទឹងទន្លេលើវាលរៀបទំនាបទន្លេមេគង្គចាប់ពីល្បាក់ខោនរហូតដល់មាត់សមុទ្រហើយមានរយៈកាលមួយនោះនគរចិនឡាទឹកត្រូវបានគ្រប់គ្រងដោយសន្តតិវង្សក្សត្រពីរផ្សេងគ្នាដែលមានរាជធានីដាច់ដោយឡែកពីគ្នាទៀតផងរាជធានីមួយស្ថិតនៅភាគខាងត្បូងដែលគេមិនស្គាល់ទីតាំងច្បាស់មានឈ្មោះថាអនិន្ទធបុរៈនិងរាជធានីមួយទៀតមានឈ្មោះថាសម្ភុបុរៈគឺស្រុកសម្បូរនៅត្រើយខាងឆ្វេងទន្លេមេគង្គក្នុងខេត្តក្រចេះសព្វថ្ងៃនេះព្រះរាជានៃអនិន្ទធបុរៈបានប្រកាសព្រះអង្គថាព្រះអង្គទ្រង់មានពូជពង្សវង្សត្រកូលជាប់មកពីព្រះបាទកៅឌិននិងព្រះនាងសោមាដោយបានបន្តខ្សែស្រឡាយពីព្រះបាទភវវរ្ម័នទី1ព្រះរាជានៃអាណាចក្រភ្នំចំណែកខាងព្រះរាជវង្សខាងសម្ភុបុរៈវិញហាក់មិនមានរូបភាពខ្សែស្រឡាយដូចគ្នាទេថ្មីត្បិតតែជាព្រះញាតិរបស់ព្រះមហាក្សត្រីជ័យទេវីក៏ដោយការសាកល្បងបង្រួបបង្រួមជាតិខាងចិនឡាទឹកលិចបានធ្វើដោយព្រះរាជាមួយអង្គមានប្រភពចេញពីអនិន្ទធបុរៈព្រះនាមបុស្កៈរក្សាហើយបានមកសោយរាជ្យនៅសម្ភុបុរៈព្រះអង្គទ្រង់បានសាងសិលាចារឹកនៅទីនោះក្នុងឆ្នាំ716ថ្មីត្បិតតែមានការខំប្រឹងប្រែងដោយពេញទំហឹងពីព្រះរាជារាជេន្ទ្រវរ្ម័នដែលបានឡើងសោយរាជ្យបន្តពីព្រះបាទបុស្កៈរក្សាក្តីក៏ប្រទេសចិនឡាទឹកនៅតែមិនអាចរួបរวมគ្នាបានទីបំផុតប្រទេសចិនឡាទឹកនេះក៏បែកខ្ចាត់ខ្ចាយទៅជារដ្ឋតូចយ៉ាងហោចណាស់ក៏ត្រូវបែងចែកជា5រដ្ឋដែលគេពុំទាន់បានដឹងព្រំប្រទល់ច្បាស់លាស់នៅឡើយប្រទេសខ្មែរនៅសតវត្សទី8នោះក៏ជាដំណាក់កាលមួយដែលគ្មានស្ថិរភាពនយោបាយនិងជាសម័យកាលដែលមានការបែកបាក់ផ្ទៃក្នុងយ៉ាងដំណំថែមទៀតផងស្របជាមួយពេលនោះពួកចៅសមុទ្រជាតិជ្វាដែលជិះនាវាធំលឿនបានចូលមករាតត្បាតឆ្នេរសមុទ្រនិងពាមទន្លេនៃអាស៊ីអាគ្នេយ៍ដីគោកក្នុងគោលបំណងឆក់ប្លន់យកទ្រព្យសម្បត្តិតាមទំនឹងចិត្តហេតុដែលនាំឲ្យចៅសមុទ្រជ្វាហ៊ានមកឈ្លានពានដូច្នេះព្រោះពេលនោះរាជវង្សសៃលេនទ្រៈដែលសោយរាជ្យនៅកោះជ្វាមានមហិទ្ធិឫទ្ធិខ្លាំងក្លាហើយបានផ្សាយឥទ្ធិពលរបស់ខ្លួនលើតំបន់អាស៊ីអាគ្នេយ៍ទាំងមូលក្រោយពីវាយបានកោះត្រឡាចហើយតាំងជាមូលដ្ឋានប្រតិបត្តិការពួកចៅជ្វាបានលើគ្នាទៅរាតត្បាតឆ្នេរសមុទ្រប្រទេសចម្ប៉ាពេលជាមួយគ្នានោះដែរពួកចៅសមុទ្រនេះបានចូលរាតត្បាតប្រទេសចិនឡាទឹកដោយធ្វើដំណើរបញ្ច្រាសតាមទន្លេមេគង្គទៅដល់រាជធានីសម្ភុបុរៈដុតបំផ្លាញទីក្រុងឡោមព័ទ្ធរាជវាំងហើយចាប់ព្រះរាជាខ្មែរព្រះនាមមហិបតីវរ្ម័នជាបុត្រព្រះបាទរាជេន្ទ្រវរ្ម័នរួចកាត់ព្រះសិរសារបស់ព្រះអង្គនាំទៅកោះជ្វា
ឯកសារខ្លះសរសេរពីព្រឹត្តិការណ៍ជ្រៀតកាត់ព្រះសិរសាព្រះរាជាខ្មែរនេះផ្សេងទៅវិញលោក George Sodes សរសេរតាមការរៀបរាប់របស់អ្នកនិពន្ធអារ៉ាប់ម្នាក់ថាការដែលមហារាជនៃនគរជ្វាទ្រង់ខ្ញាល់រហូតដល់បញ្ជាឲ្យគេកាត់សិរសាព្រះរាជាខ្មែរដូច្នេះត្បិតមានពេលមួយខណៈដែលព្រះរាជាខ្មែរព្រះបាទមហិបតីទ្រង់ប្រទានសវនាការដល់ពួកឈ្មួញជាតិជ្វាព្រះអង្គទ្រង់មានបន្ទូលអួតអាងថាព្រះអង្គចង់ឃើញគេយកព្រះសិរសាមហារាជជ្វាដាក់លើចានភាជន៍មកថ្វាយព្រះអង្គមិនយូរប៉ុន្មានដំណឹងនេះក៏ត្រូវបានពួកឈ្មួញនាំទទួលមហារាជជ្វាក្រោយពីបានឮការប្រមាថព្រះចេស្តាដូច្នេះមហារាជជ្វាក៏ទ្រង់បញ្ជាឲ្យគេកាត់ព្រះសិរសាព្រះរាជាខ្មែរនាំយកទៅកោះជ្វាបន្ទាប់មកទើបមហារាជនៃកោះជ្វាទ្រង់បានបញ្ជាឲ្យយកព្រះសិរសានោះទៅលាងសម្អាតហើយអប់ទុកក្នុងភាជន៍មួយរួចទ្រង់បញ្ជាឲ្យបញ្ជូនត្រឡប់មកថ្វាយព្រះរាជាខ្មែរដែលសោយរាជបន្តពីព្រះមហិបតីដែលត្រូវធ្វើគុតនោះមិនតែប៉ុណ្ណោះទេជាមេរៀនចំពោះកម្ពុជាដែលហ៊ានមើលងាយព្រះចេស្តាមហារាជជ្វាដ៏មានឫទ្ធិនាសម័យនោះចំពោះមុខឈ្មួញបរទេសជ្វាក៏ដាក់នគរចេនឡាទឹកនៃប្រទេសកម្ពុជាឲ្យស្ថិតនៅក្រោមអាណានិគមរបស់ខ្លួនចាប់ពីពេលនោះមកចំពោះការឈ្លានពានរបស់ជ្វាទៅលើក្សត្របុរីមួយរបស់ចេនឡាទឹកនេះមានមតិខ្លះយល់ថាគឺជាការទាមទារយកមរតកដូនតាខ្លួនព្រោះរាជវង្សសៃលេនត្រៈនៃប្រទេសជ្វាធ្លាប់ប្រកាសខ្លួនថាជាស្ដេចភ្នំដែរគឺដូចគ្នានឹងឋានន្តរនាមរបស់ព្រះរាជាអាណាចក្រភ្នំនេះឯងចាប់តាំងពីពេលនោះមកជារៀងរាល់ព្រឹកព្រះរាជាខ្មែរនៅនគរចេនឡាទឹកត្រូវបែរព្រះភ័ក្ត្រឆ្ពោះទៅទិសនៃកោះជ្វាដើម្បីលុតជង្គង់ធ្វើគិវរកិច្ចចំពោះមហារាជនគរជ្វានោះនេះបើតាមឯកសាររបស់ឈ្មោះអារ៉ាប់ម្នាក់ឈ្មោះសូឡៃម៉ាន់ដែលធ្លាប់បានធ្វើដំណើរពីយូរមកហើយនៅចេនឡាទឹកនេះហើយត្រូវបានបំភ្លឺដោយអត្ថបទបោះពុម្ពផ្សាយដោយឈ្មោះអារ៉ាប់ម្នាក់ទៀតឈ្មោះអាប៊ូយ៉ៃហាសាន់នៅប្រមាណឆ្នាំ926នៃគ្រិស្តសករាជនេះខ្ញុំជួនច័ន្ទបុត្រ Vichu Azizi Serai Washingtonប្រវត្តិសាស្ត្រចាអរិយធម៌ខ្មែរនៅសម័យចិនឡាគឺខុសប្លែកពីសម័យបច្ចុប្បន្នឧទាហរណ៍នៅសម័យនោះគេមិនសូវគោរពព្រះពុទ្ធសាសនាទេតែគេគោរពបូជាអាទិទេពធំទាំង3នៃសាសនាឥណ្ឌូគឺព្រះព្រហ្មព្រះឥសូរនិងព្រះវិស្ណុក៏ប៉ុន្តែនៅក្នុងសម័យចិនឡាគឺជាដំណាក់កាលដំបូងនៅក្នុងប្រវត្តិសាស្ត្រខ្មែរដែលគេប្រើភាសាខ្មែរបុរាណចារក្នុងសាលាចារឹកជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅអរិយធម៌ខ្មែរនៅសម័យចិនឡាសូមអញ្ជើញស្ដាប់ដូចតទៅកំណត់ត្រារបស់ឯកសារចិននិងសាលាចារឹកបានឲ្យយើងដឹងថាមនុស្សនៅសម័យចិនឡាមានគំនិតឆ្លាតវៀងវៃហើយមានសុខភាពល្អមាំមួនផងប្រុសច្រើនមានមាឌតូចសម្បុរខ្មៅក៏ប៉ុន្តែស្រីភាគច្រើនមានសម្បុរសជ្រះទាំងប្រុសទាំងស្រីសុទ្ធតែបួងសក់ហើយពាក់រយ៉ាត្រចៀកគេចាត់ទុកដៃស្ដាំថាបរិសុទ្ធឯដៃឆ្វេងមិនបរិសុទ្ធទេរាល់ព្រឹកគេតែងធ្វើការលុបលាងចាក់ធ្មេញរួចអានសៀវភៅឬសូត្រធម៌មុនពេលបរិភោគអាហារគេតែងធ្វើការលុបលាងជាថ្មីលុះបរិភោគរួចហើយគេចាក់ធ្មេញហើយសូត្រធម៌ថែមទៀតគេនិយមរាប់ញាតិដោយយកខ្សែខាងម្ដាយក្នុងការរើសគូស្រករគឺដូរមកប្រុសដណ្ដឹងស្រីវិញមិនដោយកាលសម័យអាណាចក្រភ្នំដែលស្រីដណ្ដឹងប្រុសទេក្នុងការទទួលគេមរតកនៅពេលដែលឪពុកម្ដាយស្លាប់ទៅពួកកូនដែលនៅលីវអាចទទួលយកមរតកដែលសេសសល់ទាំងអស់ប៉ុន្តែបើកូននោះមានប្តីប្រពន្ធហើយបានទទួលគេរួចហើយនោះទ្រព្យដែលនៅសេសសល់ត្រូវបញ្ជូនចូលទៅក្នុងឃ្លាំងរបស់ជាតិចំពោះការរៀបចំបុណ្យសពវិញកូនចៅរបស់សពត្រូវអត់បាយ7ថ្ងៃកាន់ទុកកោសក់ហើយស្រែកយំយ៉ាងខ្លាំងសពត្រូវគេដង្ហែទៅបូជានៅឯទីបច្ឆាដែលសង់អំពីឈើក្រអូបដោយមានវង់តន្ត្រីឬសំឡេងសូត្រធម៌ស្មូតឬច្រៀងកំដរផង
អតិធិធត្រូវគេរើសដាក់ក្នុងកោដ្ឋមាសឬកោដ្ឋប្រាក់ហើយយកទៅទម្លាក់ក្នុងទឹកពួកអ្នកក្រប្រើកោដ្ឋដីដែលមានលាបពណ៌ផ្សេងផងហើយយកទៅទម្លាក់ក្នុងទឹកដែរគ្រួសារខ្លះគ្រាន់តែយកសពសាច់ញាតិទៅដាក់ចោលក្នុងព្រៃឲ្យជាចំណីសត្វតែប៉ុណ្ណោះក្នុងការរៀបចំរដ្ឋបាលវិញក្រៅពីរាជធានីអេសនបុរៈដ៏ធំដែលមានប្រជាពលរដ្ឋដល់ទៅ 20,000 គ្រួសាររស់នៅមានក្រុងចំនួន30ទៀតក្នុងក្រុងនីមួយៗមានពលរដ្ឋរាប់ពាន់គ្រួសាររស់នៅហើយស្ថិតក្រោមការត្រួតត្រារបស់អភិបាលម្នាក់នៅកណ្ដាលក្រុងមានសាលធំមួយជាទីដែលព្រះរាជាទ្រង់ព្រះរាជទានសវនាការនិងប្រជុំពួកសេនាមន្ត្រីមានមន្ត្រីជាន់ខ្ពស់5នាក់ស្ថិតនៅជុំវិញព្រះរាជានៅចំពោះព្រះភ័ក្ត្រព្រះរាជាពួកមន្ត្រីត្រូវថ្វាយបង្គំដោយឱនក្បាលដល់ដីចំនួន3ដងបើព្រះអង្គមានបន្ទូលហៅឬប្រើពួកមន្ត្រីត្រូវលុតជង្គង់រួចទៅអង្គុយដំកង់ជុំវិញព្រះរាជាដើម្បីពិភាក្សាកិច្ចការប្រទេសជាតិលុះចប់ការងារហើយគេលុតជង្គង់សំពះសារជាថ្មីមុននឹងត្រឡប់ចេញទៅវិញចំពោះការផ្ទេររាជសម្បត្តិវិញគឺមានតែបុត្រនៃព្រះអគ្គមហេសីទេទើបអាចឡើងសោយរាជបន្តបានក្នុងវិស័យសេដ្ឋកិច្ចដោយសារខ្មែរធ្លាប់ទទួលបានជោគជ័យលើនយោបាយទឹកតាំងតែពីសម័យអាណាចក្រភ្នំមកដល់សម័យចេនឡាវិស័យនេះកាន់តែរីកចម្រើនឡើងដែលជាហេតុញ៉ាំងឲ្យមានការកសាងទីក្រុងធំៗក្បែរមាត់ស្ទឹងនិងជំរុញឲ្យរបបកសិកម្មរីកលូតលាស់កាន់តែខ្លាំងឡើងខាងផ្នែកសាសនាវិញគេសង្កេតឃើញមានការគោរពបូជាគណៈផ្សេងៗនៃសាសនាហិណ្ឌូនិយមដែលរួមរស់ជាមួយគ្នាក្នុងពេលនោះអ្នកកាន់សាសនាហិណ្ឌូជឿនឹងគោរពអាទិទេពធំៗ3គឺព្រះព្រហ្មព្រះសិវៈឬព្រះឥសូរនិងព្រះវិស្ណុការជឿលើអាទិទេពទាំង3នេះបានបង្កើតឲ្យមានការបែងចែកសាសនាហិណ្ឌូនិយមជា3គណៈសំខាន់គឺគណៈព្រហ្មគណៈសិវៈនិងគណៈវិស្ណុក្រៅពីនេះក៏មានការគោរពហរិហរៈគឺជាការបញ្ចូលគ្នារវាងព្រះឥសូរនិងព្រះវិស្ណុគណៈសិវៈហាក់មានឋានៈជាសាសនាផ្លូវការឯគណៈវិស្ណុមានគេគោរពដែរតែមិនសូវច្រើនទេការគោរពព្រះហរិហរៈបន្តពីសម័យហ្វូណនមកក៏នៅមានអនុវត្តនាសម័យនោះព្រោះគេបានឃើញរូបបដិមាហរិហរៈយ៉ាងល្អវិចិត្រនៃប្រាសាទអណ្ដែតជាភស្តុតាងផងចំណែកខាងព្រះពុទ្ធសាសនាវិញមិនបាត់បង់ទេតែហាក់ដូចជារយរាវខ្លាំងឯខាងវិស័យសិល្បៈវប្បធម៌នៃសម័យចេនឡានេះវិញគេសង្កេតឃើញថាសម័យនេះជាលើកដំបូងហើយដែលគេប្រើភាសាខ្មែរបុរាណចារក្នុងសិលាចារឹកផ្នែកអក្សរសិល្ប៍វិញសិលាចារឹកវាលកន្ទេលបានបញ្ជាក់ថាគេសូត្រជារៀងរាល់ថ្ងៃនៅរឿងរាមាយណៈគឺរឿងរាមកេរ្តិ៍រឿងមហាភារតយុទ្ធនិងគម្ពីរបុរាណក្នុងផ្នែកសិល្បៈស្ថាបត្យកម្មនិងចម្លាក់វិញគេសង្កេតឃើញថាប្រាសាទក្នុងសម័យចេនឡានេះច្រើនតែសង់អំពីឥដ្ឋដាច់ពីគ្នាឬក៏ផ្ដុំគ្នាជាក្រុមផ្តែរឬក្របខ្លោងទ្វារធ្វើអំពីថ្មភក់រូបចម្លាក់មួយចំនួននៅមានជាប់លក្ខណៈសិល្បៈឥណ្ឌាច្រើននៅឡើយតែភាគខ្លះបានងាកមករកបុគ្គលិកលក្ខណៈជាខ្មែរហើយមានរាងសង្ហាថែមទៀតផងដូចជារូបហរិហរៈនៃប្រាសាទអណ្ដែតជាដើមខ្ញុំជុនច័ន្ទបុត្រ Vichu Azizi Serai Washingtonប្រវត្តិសាស្ត្រព្រះមហាក្សត្រខ្មែរដ៏ល្បីល្បាញមួយអង្គដែលបានរំដោះប្រទេសកម្ពុជាឲ្យរួចពីអាណានិគមជ្វានិងជាស្ថាបនិកនៃសម័យអង្គរគឺព្រះបាទជ័យវរ្ម័នទី2អ្នកប្រវត្តិសាស្ត្រជំនាន់មុនភាគច្រើនចាត់ទុកថាព្រះបាទជ័យវរ្ម័នទី2ត្រូវពួកជ្វាចាប់យកទៅកោះជ្វារួចបានភៀសប្រកាយមកកម្ពុជាវិញដើម្បីដឹកនាំចលនារំដោះជាតិក៏ប៉ុន្តែអ្នកប្រវត្តិសាស្ត្រខ្មែរជំនាន់ក្រោយបានអះអាងខុសពីនេះតើរឿងរ៉ាវរបស់ព្រះបាទជ័យវរ្ម័នទី2ដ៏ល្បីល្បាញនោះមានដំណើរដើមតងយ៉ាងណាចាសសូមអញ្ជើញលោកនាងស្ដាប់ការរៀបរាប់របស់លោកជុនច័ន្ទបុត្រអំពីរឿងនេះដូចតទៅ
យវរ្ម័នទី2ជាព្រះមហាក្សត្រមានមហិទ្ធិឫទ្ធិខ្លាំងពូកែព្រះអង្គទ្រង់បានរំដោះប្រទេសកម្ពុជាឲ្យរួចផុតពីអំណាចជិះជាន់របស់រាជវង្សសៃលេនទ្រៈនៃកោះជ្វានិងបានផ្ដល់ឯករាជ្យដល់ប្រទេសជាតិគឺព្រះបាទជ័យវរ្ម័នទី2នេះហើយដែលទ្រង់បានចាប់ផ្ដើមកសាងមូលដ្ឋានគ្រឹះនៃសម័យដ៏រុងរឿងនៃប្រវត្តិសាស្ត្រប្រទេសកម្ពុជាគឺសម័យមហានគរឬមហាអាណាចក្រខ្មែរឯកសារប្រវត្តិសាស្ត្រភាគច្រើនសរសេរថាព្រះបាទជ័យវរ្ម័នទី2ប្រហែលជាត្រូវភៀសព្រះកាយក្នុងពេលវឹកវរចលាចលឬក៏ត្រូវបានពួកចៅជ្វាចាប់ហើយនាំយកទៅកោះជ្វាទាំងគ្រួសារក្នុងពេលដែលពួកនេះបានចូលលុកលុយក្រុងសម្ភុបុរៈនៃចិនឡាទឹកហើយធ្វើគុតព្រះរាជាខ្មែរនៅឆ្នាំ787និងរឹបយកនគរខ្មែរដាក់ជាចំណុះកោះជ្វានោះក៏ប៉ុន្តែការស្រាវជ្រាវសិលាចារឹកបន្ថែមរបស់ប្រវត្តិវិទូខ្មែរមានស្នាដៃនិពន្ធរបស់លោកសាស្ត្រាចារ្យវង្សសុធិរានិងនប់សុខានៃសាកលវិទ្យាល័យភ្នំពេញជាដើមអះអាងថារវាងឆ្នាំ890ព្រះបាទជ័យវរ្ម័នទី2គឺជាព្រះមហាក្សត្ររួចទៅហើយប្រហែលជាកំពុងដឹកនាំតំបន់មួយផ្នែកនៅកម្ពុជាទៀតផងឯកសារប្រវត្តិសាស្ត្ររបស់លោកវង្សសុធិរានិងនប់សុខាក៏បានគូសបញ្ជាក់ដែរថានៅសតវត្សទី8ទាំងកោះជ្វានិងកោះស៊ូម៉ាត្រាគ្មានអំណាចគ្រប់គ្រាន់ឯណានឹងមកដណ្ដើមយកកម្ពុជាទៅធ្វើជានគរចំណុះនិងចាប់គ្រួសាររាជវង្សដូចជាព្រះបាទជ័យវរ្ម័នទី2យកទៅនគររបស់ខ្លួនបាននោះទេលោកថារឿងជ្វាលុកលុយចេញឡារួចកាត់ក្បាលស្ដេចខ្មែរនិងចាប់ព្រះរាជវង្សខ្មែរទៅកោះជ្វានោះគ្រាន់តែជារឿងប្រឌិតមួយរបស់អ្នកនិពន្ធអារ៉ាប់ហើយត្រូវអ្នកជាតិនិយមឥណ្ឌូនេស៊ីយកទៅរំលេចបន្ថែមដើម្បីអួតអាងពីកិត្យានុភាពពីអតីតកាលបែបស្រមើស្រមៃរបស់គេតែប៉ុណ្ណោះទោះជាយ៉ាងណាក៏ដោយចុះបើផ្អែកទៅតាមឯកសារដែលថាជ្វាចាប់យករាជវង្សខ្មែរទៅកោះជ្វាវិញថាពេលដែលគង់ជាចំណាប់ខ្មាំងនៅកោះជ្វានោះព្រះបាទជ័យវរ្ម័នទី2ទ្រង់បានសិក្សាដើម្បីឲ្យបានយល់ដឹងច្បាស់អំពីមូលដ្ឋានគ្រឹះនៃសាសនាដែលជាប្រភពអំណាចអធិរាជលោកីរបស់ស្ដេចសៃលេនទ្រៈប្រហែលជាក្នុងឆ្នាំ800នៃគ្រិស្តសករាជព្រះអង្គក៏លោភភៀសព្រះកាយយាងត្រឡប់មកមាតុភូមិវិញមុនពេលឡើងសោយរាជដោយមានការគាំទ្រយ៉ាងស្មោះត្រង់និងឃ្លាវខ្លាពីមេទ័ពជាច្រើនព្រះអង្គទ្រង់បានបង្រួបបង្រួមទឹកដីនគរចិនឡាទឹកឲ្យមានឯកភាពនិងរីកចម្រើនយ៉ាងឆាប់រហ័សពេលយាងមកដល់មាតុភូមិដំបូងព្រះអង្គទ្រង់យាងទៅគង់នៅឥន្ទ្របុរៈទំនងជាមានទីតាំងត្រង់បន្ទាយព្រៃនគរស្រុកត្បូងឃ្មុំខេត្តកំពង់ចាមសប្តាហ៍ថ្ងៃគឺនៅទីនោះហើយដែលព្រះអង្គទ្រង់ទទួលយកព្រាហ្មណ៍សីវកៃវលយៈឲ្យចូលធ្វើជារាជបរោហិតរបស់ព្រះអង្គបន្ទាប់ពីឥន្ទ្របុរៈព្រះអង្គទ្រង់ទៅយាងនៅគង់ម្ដុំខាងជើងបឹងទន្លេសាបជាដំបូងនៅគូតិដែលទំនងជាមានទីតាំងស្ថិតនៅខាងជើងប្រាសាទបន្ទាយក្តីបច្ចុប្បន្នរួចបន្ទាប់មកព្រះអង្គទ្រង់យាងទៅគង់នៅហរិហរល័យក្នុងស្រុករលួសនៃខេត្តសៀមរាបបន្ទាប់មកទៀតព្រះអង្គទ្រង់ប្ដូរទៅគង់នៅអមរិន្ទ្របុរៈដែលទំនងជាមានទីតាំងស្ថិតនៅចំទំនប់ខាងលិចនៃបារាយណ៍ទឹកថ្លាសប្តាហ៍ថ្ងៃនេះចុងក្រោយបង្អស់ដោយមានព្រាហ្មណ៍សីវកៃវលយៈនិមន្តទៅជាប់ជាមួយជានិច្ចផងព្រះអង្គទ្រង់យាងទៅគង់នៅលើភ្នំគូលែនដែលមានឈ្មោះថាបហិន្ទ្របរពតគឺនៅលើភ្នំគូលែននោះហើយក្នុងអំឡុងឆ្នាំ802នៃគ្រិស្តសករាជដែលព្រះបាទជ័យវរ្ម័នទី2ទ្រង់បានប្រារព្ធធ្វើពិធីទេវរាជក្នុងគោលបំណងធ្វើឲ្យប្រទេសខ្មែរកម្ពុជាទេសបានឯករាជ្យរួចពីចំណុះជ្វាហើយរៀបចំពិធីរាជាភិសេកធ្វើឲ្យព្រះអង្គបានឋានៈជាចក្រវាទីនដែលខ្មែរបុរាណហៅថាកម្រតេញចក្រគុត្តរាជដែលមានន័យថាស្ដេចចក្រវាលឬអម្ចាស់នៃលោកគឺស្ដេចពីអាស្រមចក្របត្តិដែលលោកចចសិទ្ធិយល់ថាប្រាសាទខ្នាព្រះបាទជ័យវរ្ម័នទី2ទ្រង់បាននិមន្តព្រះគ្រូព្រាហ្មណ៍ម្នាក់ឈ្មោះហេរញ្ញទានៈអ្នកប្រាជ្ញខាងវេទមន្តដើម្បីឲ្យព្រះអង្គជួយរៀបចំធ្វើពិធីទេវរាជទៅតាមក្បួនគម្ពីរខាងព្រហ្មញ្ញសាសនាतत्प्रणमामि सदा शिवलिङ्गम् ព្រះគ្រូព្រាហ្មណ៍ហេរញ្ញទានៈបានបង្រៀនរាជបរហិតម្នាក់ឈ្មោះសីវកៃវលយៈឲ្យចេះចាំស្ទាត់ក្បួនច្បាប់ក្នុងគម្ពីរធំសំខាន់4របស់លទ្ធិព្រាហ្មណ៍គឺវិន័យសិក្ខាអ្នកយុត្តរាសមោហៈនិងសិរជិតៈហើយបានបញ្ញត្តិឲ្យរាជគ្រូបរហិតអនុវត្តតាមក្បួនពិធីទេវរាជខាងសាសនាព្រាហ្មណ៍ឲ្យបានហ្មត់ចត់ល្អឥតខ្ចោះផងព្រះបាទជ័យវរ្ម័នទី2និងព្រះគ្រូព្រាហ្មណ៍ហេរញ្ញទានៈ
បានធ្វើសច្ចាថាអំណោះតទៅមានតែសមាជិកគ្រួសារនៃព្រាហ្មណ៍សីវៈកៃវលយៈទេដែលអាចប្រារព្ធធ្វើពិធីទេវរាជនេះបានបើតាមការសន្និដ្ឋានរបស់លោក George Sedeh លោកយល់ថាក្នុងចំណោមគម្ពីរសំខាន់ទាំង4នោះមានគម្ពីរមួយគឺគម្ពីរសិរជិតៈដែលប្រែថាកាត់ក្បាលបានបង្ហាញផ្លូវថាតើត្រូវធ្វើយ៉ាងណាដើម្បីបញ្ចប់ការជិះជាន់បង្ខិតបង្ខំរបស់បរទេសមកលើប្រទេសខ្មែរនៅពេលដែលពួកជ្វាចូលលុកលុយនគរចិនឡាពួកនេះបានធ្វើគុតព្រះរាជាខ្មែរហើយកាត់ព្រះសិរសាព្រះអង្គផងដូច្នេះដើម្បីឲ្យរួចផុតពីអំណាចជិះជាន់របស់ជ្វានេះគេអាចសន្និដ្ឋានថាក្នុងការប្រារព្ធធ្វើពិធីនៅភ្នំគូលែននោះប្រហែលជាមានធ្វើពិធីឧបកិច្ចផ្ដាច់ក្បាលរូបសំណាកស្ដេចជ្វាវង្សសៃលេនទ្រៈស្របតាមគម្ពីរសិរជិតៈដើម្បីជានិមិត្តរូបនៃការប្រកាសឯករាជ្យនគរខ្មែរផងហើយស្របជាមួយនឹងពេលនោះដែរគេរៀបចំអភិសេកសិវលឹងតំណាងធម្មពលច្នៃប្រឌិតដែលគេសន្មតថាបានមកពីព្រះឥសូរតាមរយៈព្រាហ្មណ៍ तत्प्रणमामि सदा शिवलिङ्गम् ធ្វើដូច្នេះគេអាចចាត់ទុកថាអាត្មានពិសិដ្ឋរបស់ព្រះរាជាបាននៅសន្ធិដ្ឋក្នុងសិវលឹងនោះដែលបានក្លាយជាតំណាងឬនិមិត្តរូបនៃទេវរាជគឺព្រះរាជាទ្រង់ក្លាយជាព្រះឥសូរបែងភាគដែលមានអំណាចគ្រប់គ្រងលើសពសត្វចាប់តាំងពីពេលនោះទៅបញ្ជារបស់ព្រះរាជាក៏គឺជាបញ្ជារបស់ព្រះអាទិទេពការគោរពប្រណិប័តនិងធ្វើតាមបទបញ្ជានឹងនាំមកនូវកុសលផលបុណ្យដល់អ្នកដែលបានអនុវត្តឬប្រព្រឹត្តអំពើនោះដោយហេតុថាព្រះឥសូរមានលំនៅនៅលើភ្នំកៃឡាសសិវលឹងដែលជាតំណាងព្រះឥសូរផងនិងជាតំណាងព្រះរាជាផងក៏ត្រូវតែតម្កល់នៅលើភ្នំឬទីខ្ពស់ប្រសិនបើគ្មានភ្នំធម្មជាតិទេគឺត្រូវកសាងប្រាសាទមានខឿនខ្ពស់ជាភ្នំសិប្បនិមិត្តឬប្រាសាទភ្នំដើម្បីតម្កល់សិវលឹងនេះម្យ៉ាងទៀតប្រាសាទភ្នំនេះត្រូវស្ថិតនៅចំកណ្ដាលរាជធានីដែលចាត់ទុកដូចជាភ្នំព្រះសុមេរុជាស្នូលនៃចក្រវាឡថែមទៀតផងរីឯប្រាសាទភ្នំដែលសាងឡើងមុនគេបង្អស់ដោយព្រះបាទជ័យវរ្ម័នទី2គឺប្រាសាទអារាមរោងចិនធ្វើអំពីឥដ្ឋនៅលើភ្នំគូលែននេះបើតាមឯកសាររបស់លោកត្រង់ងារគេមិនបានដឹងថាតើព្រះបាទជ័យវរ្ម័នទី2ទ្រង់គង់នៅលើភ្នំគូលែនអស់រយៈពេលប៉ុន្មានឆ្នាំទេព្រះអង្គទ្រង់ឡើងសោយរាជ្យពីឆ្នាំ802ហើយចុងក្រោយបំផុតព្រះអង្គទ្រង់យាងត្រឡប់ទៅគង់នៅហរិហរល័យគឺរលួសវិញដោយទ្រង់នាំយកទាំងលឹងទេវរាជទៅជាមួយផងគឺនៅហរិហរល័យនេះហើយដែលព្រះអង្គទ្រង់សោយទីវង្គតនៅឆ្នាំ850ឬឆ្នាំ854នៃគ្រិស្តសករាជដោយទ្រង់ទទួលព្រះមរណនាមថាបរមេស្វរៈខ្ញុំជួនច័ន្ទបុត្រវិទ្យុអាស៊ីសេរី Washingtonប្រវត្តិសាស្ត្រចាបរិជាទាំងឡាយនៃសម័យអង្គរមិនត្រឹមតែជាមេដឹកនាំប្រកបដោយទេពកោសល្យក្នុងការសាងសមិទ្ធផលសំណង់ដ៏អស្ចារ្យនៅលើពិភពលោកនេះទេតែជាក្សត្រដ៏អង្អាចក្លាហានក្នុងកិច្ចការពារនិងពង្រីកទឹកដីថែមទៀតផងជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅព្រះរាជាសម័យអង្គរ3ព្រះអង្គគឺព្រះបាទជ័យវរ្ម័នទី3ព្រះបាទឥន្ទ្រវរ្ម័នទី1និងព្រះបាទយសោវរ្ម័នទី1ព្រះបាទជ័យវរ្ម័នទី3ក្រោយពីព្រះបាទជ័យវរ្ម័នទី2ព្រះរាជាដំបូងនៃសម័យមហានគរទ្រង់សោយទីវង្គតទៅនៅឆ្នាំ850ឬឆ្នាំ854នោះព្រះរាជបុត្ររបស់ព្រះអង្គព្រះនាមជ័យវរធនៈឬព្រះបាទជ័យវរ្ម័នទី3បានទ្រង់ឡើងគ្រងរាជស្នងពីព្រះបិតាព្រះបាទជ័យវរ្ម័នទី3ដែលទ្រង់មាននិស្ស័យពីកំណើតសពព្រះទេទៅនឹងសាងអំពើល្អ
ទ្រង់សោយរាជដោយសុខសន្តិភាពក្នុងរយៈពេលយ៉ាងយូរខំថែរក្សានិងធ្វើឲ្យកាន់តែប្រសើរឡើងនៅភាពថ្កុំថ្កើងរុងរឿងដែលជាមរតកដែលបិតាព្រះអង្គបានបន្សល់ទុកឲ្យមកព្រះអង្គទ្រង់មានចំណងនិងចំណូលព្រះទ័យខាងការប្រមាញ់ដំរីណាស់ព្រះអង្គទ្រង់បានសាងប្រាសាទខ្លះនៅតំបន់អង្គរព្រះបាទជ័យវរ្ម័នទី3ទ្រង់គង់នៅរាជធានីហរិហរល័យរលួសរហូតដល់គ្រិស្តសករាជ877ហើយទ្រង់ចូលទីវង្គតទៅដោយគ្មានបន្សល់បុត្រដើម្បីស្នងរាជបន្តឡើយក្នុងពេលដែលព្រះអង្គសោយទីវង្គតទៅព្រះអង្គទ្រង់បានទទួលព្រះមរណនាមថាវិស្ណុលោកព្រះបាទឥន្ទ្រវរ្ម័នទី1ដោយព្រះបាទជ័យវរ្ម័នទី3ទ្រង់សោយទីវង្គតហើយគ្មានបុត្រនឹងស្នងរាជផងនោះប្អូនជីដូនមួយរបស់ព្រះអង្គព្រះនាមឥន្ទ្រវរ្ម័នទី1ក៏បានទទួលរាជសម្បត្តិបន្តពីព្រះអង្គនៅឆ្នាំ877នៃគ្រិស្តសករាជព្រះបាទឥន្ទ្រវរ្ម័នទី1ជាព្រះមហាក្សត្រអង្គអាចក្លៀវក្លាមានស្នាព្រះហស្ថយ៉ាងច្រើនក្នុងកិច្ចការពារនិងកសាងប្រទេសជាតិក្រោយពីពេលដែលព្រះអង្គទ្រង់បានឡើងគ្រងរាជក្នុងឆ្នាំ877ព្រះអង្គទ្រង់បានចាត់ចែងឲ្យជីកបារាយណ៍គឺអាងទឹកមួយយ៉ាងធំស្ថិតនៅខាងជើងរាជធានីមានបណ្ដោយប្រវែង3គីឡូម៉ែត្រនិងទទឹង800ម៉ែត្រមានឈ្មោះថាឥន្ទ្រតដាដែលបានផ្ដល់ផលប្រយោជន៍យ៉ាងធំចំពោះវិស័យកសិកម្មនៅឆ្នាំ879ព្រះអង្គទ្រង់បានកសាងប្រាសាទព្រះគោជាប្រាសាទដែលមានប្រាង្គឥដ្ឋចំនួន6តម្រៀបគ្នាជាពីរជួរមុខក្រោយស្ថិតនៅលើខឿនតែមួយដើម្បីឧទ្ទិសចំពោះបុព្វការីជនរបស់ព្រះអង្គគឺមាតាបិតាជីដូនជីតាខាងព្រះមាតានិងព្រះបាទជ័យវរ្ម័នទី2ព្រមទាំងព្រះអគ្គមហេសីរបស់ព្រះអង្គផងនៅឆ្នាំ881ព្រះបាទឥន្ទ្រវរ្ម័នទី1ទ្រង់បានកសាងប្រាសាទបាតគងនៅចំកណ្ដាលរាជធានីហរិហរល័យដែលជាប្រាសាទភ្នំសាងអំពីថ្មភក់ដំបូងមានខឿន3ជាន់សម្រាប់តម្កល់លិង្គទេវរាជដែលមានឈ្មោះថាឥន្ទ្រេស្វរៈហើយទ្រង់បានកសាងប្រាសាទមួយទៀតនៅលើភ្នំបាយ័ងដើម្បីឧទ្ទិសចំពោះព្រះសិវៈក្រៅពីសំណង់ទាំងឡាយនេះព្រះបាទឥន្ទ្រវរ្ម័នទី1ទ្រង់មានស្នាព្រះហស្ថសំខាន់ទៀតគឺការរៀបចំលំដាប់ថ្នាក់ក្នុងព្រះរាជវង្សនិងព្រះរាជបរិពារជាន់ខ្ពស់ដែលស្ថិតក្នុងប្រព័ន្ធអ្នកដឹកនាំជាតិដែលគេឃើញព្រះរាជាខាងក្រោយព្រះអង្គទ្រង់បានអនុវត្តបន្តគ្នាអស់ពេលជាច្រើនសតវត្សក្នុងរជ្ជកាលរបស់ព្រះអង្គទឹកដីប្រទេសខ្មែរមានវិសាលភាពធំទូលាយហើយទំនងជាមានសុខសន្តិភាពបរិបូរណ៍ណាស់ចំពោះនយោបាយក្រៅប្រទេសវិញព្រះអង្គបានរឹតចំណងការទូតជាមួយប្រទេសចិនប្រទេសចម្ប៉ានិងកោះជ្វាព្រះបាទឥន្ទ្រវរ្ម័នទី1ទ្រង់សោយទីវង្គតនៅឆ្នាំ889នៃគ្រិស្តសករាជដោយបានទទួលព្រះមរណនាមថាព្រះឥស្វរៈលោកព្រះបាទយសោវរ្ម័នទី1ក្រោយពីព្រះបាទឥន្ទ្រវរ្ម័នទី1ចូលទីវង្គតទៅនៅឆ្នាំ889ព្រះរាជបុត្ររបស់ព្រះអង្គទ្រង់ឡើងគ្រងរាជស្នងដោយមានព្រះនាមក្នុងរាជថាព្រះបាទយសោវរ្ម័នទី1ព្រះបាទយសោវរ្ម័នទី1ជាព្រះមហាក្សត្រដែលទ្រង់ជាប់ខ្សែលោហិតនិងព្រះរាជាមុនទាំងអស់ដែលបានសោយរាជបន្តគ្នាជាច្រើនសតវត្សនៅប្រទេសកម្ពុជានេះព្រះអង្គទ្រង់ជាព្រះរាជាមួយអង្គដែលបានទទួលការសិក្សាជ្រៅជ្រះបំផុតពីគ្រូបាធ្យាយរបស់ព្រះអង្គគឺព្រះគ្រូព្រាហ្មណ៍វមសេវៈដែលជាសាវករបស់ព្រះគ្រូសិវៈសោមហើយព្រះអង្គក៏ជាព្រះមហាក្សត្រមានមហិទ្ធិឫទ្ធិខ្លាំងពូកែមានស្នាព្រះហស្ថអស្ចារ្យក្នុងកិច្ចការពារនិងកសាងប្រទេសជាតិក្រោយពីទ្រង់ឡើងគ្រងរាជសម្បត្តិភ្លាមព្រះបាទយសោវរ្ម័នទី1ទ្រង់បានកសាងអាស្រមដែលមានឈ្មោះថាយសោធរាស្រមចំនួន100និងសិលាចារឹកជាច្រើននៅក្នុងផ្ទៃប្រទេសហើយទ្រង់បានកសាងប្រាសាទលលៃនៅកណ្ដាលបារាយណ៍ឥន្ទ្រតដាដែលជាស្នាព្រះហស្ថរបស់ព្រះបិតាព្រះអង្គផងប្រាសាទលលៃនេះជាប្រាសាទសាងអំពីឥដ្ឋមានប្រាង្គ4តម្រៀបជាពីរជួរមុខក្រោយសម្រាប់ឧទ្ទិសចំពោះព្រះមាតាព្រះបិតានិងជីដូនជីតាខាងព្រះមាតាព្រះអង្គប្រហែលជាមកពីរាជធានីហរិហរល័យមានសំណង់ផ្សេងនឹងប្រាសាទច្រើនណាស់ទៅហើយដែលស្ថិតនៅក្បែរមាត់បឹងទន្លេសាបពេកផងដែលនាំឲ្យមានការពិបាកក្នុងការកសាងសំណង់ផ្សេងទៀតទើបព្រះបាទយសោវរ្ម័នទី2សម្រេចបដូររាជធានីពីហរិហរល័យរលួសមកសាងរាជធានីថ្មីនៅភាគខាងលិចគឺព្រះបាទយសោវរ្ម័នទី1នេះហើយដែលបានទ្រង់សាងទីក្រុងអង្គរទី1មានឈ្មោះថាយសោធបុរៈដែលមានភ្នំបាខែងនៅចំកណ្ដាលហើយសាងប្រាសាទបាខែងនៅលើភ្នំនេះ
សម្រាប់តម្កល់ទេវលឹង្គស្រីយសោធរេស្វរៈនៅឆ្នាំ893ចំណែកនៅលើភ្នំក្រោមនិងភ្នំបូកដែលស្ថិតនៅអមសងខាងភ្នំកណ្ដាលនេះព្រះអង្គទ្រង់បានសាងប្រាសាទមានប្រាង្គ3សម្រាប់ឧទ្ទិសចំពោះត្រីមរតៈគឺព្រះព្រហ្មព្រះវិស្ណុនិងព្រះឥសូរផងដើម្បីធានាទឹកប្រើប្រាស់និងមុខរបរកសិកម្មជាចម្បងព្រះអង្គទ្រង់បានជីកបារាយណ៍ខាងកើតទៅខាងទិសឦសាននៃរាជធានីថ្មីនេះដែលមានបណ្ដោយប្រវែង7គីឡូម៉ែត្រនិងទទឹង1800ម៉ែត្រហៅថាយសោធរតដាក្នុងរាជព្រះអង្គសាសនាទាំងអស់មានការរីកចម្រើននិងសុខសាន្តនឹងគ្នាណាស់នៅលើច្រាំងខាងត្បូងនៃបារាយណ៍នេះព្រះអង្គទ្រង់ឲ្យកសាងអាស្រមជាច្រើនសម្រាប់គណៈសាសនាផ្សេងមានព្រាហ្មណាស្រមសម្រាប់អ្នកកាន់សាសនាគណៈព្រះឥសូរវេស្សនវាស្រមជាច្រើនសម្រាប់អ្នកកាន់សាសនាព្រះវិស្ណុនិងសៅកតាស្រមសម្រាប់អ្នកកាន់សាសនាព្រះពុទ្ធព្រះបាទយសោវរ្ម័នទី1ទ្រង់ជាស្ដេចសឹកដ៏អង់អាចក្លាហានដែលសិលាចារឹកបាននិយាយបញ្ជាក់អំពីការលើកទ័ពទៅច្បាំងជាមួយនគរចម្ប៉ានិងជោគជ័យចម្បាំងជើងទឹកមួយទៅលើពួកចៅសមុទ្រដែលប្រើសំពៅមានក្តោងពណ៌សដែលអាចជាសំពៅរបស់ពួកចាមឬជាសំពៅរបស់ពួកឥណ្ឌូនេស៊ីថែមទៀតផងក្នុងរជ្ជកាលរបស់ព្រះអង្គព្រះរាជាណាចក្រកម្ពុជាមានទំហំធំទូលាយណាស់គឺខាងជើងទល់នឹងខេត្តយូណានប្រទេសចិនខាងលិចទល់នឹងប្រទេសភូមាខាងកើតទល់នឹងប្រទេសចម្ប៉ាខាងត្បូងទល់នឹងសមុទ្រព្រះបាទយសោវរ្ម័នទី1ទ្រង់គ្រងរាជពីឆ្នាំ889ហើយទ្រង់សោយទីវង្គតក្នុងឆ្នាំ900នៃគ្រិស្តសករាជដោយមានព្រះមរណនាមថាបរមេសិវៈលោកខ្ញុំជុនច័ន្ទបុត្រវិទ្យុអាស៊ីសេរី Washingtonប្រវត្តិសាស្ត្រលោកនាងជាទីមេត្រីលោកនាងខ្លះប្រហែលជាឆ្ងល់ថាហេតុអ្វីបានជាប្រជាខ្មែរសម័យអង្គរសង់ប្រាសាទច្រើនម្ល៉េះការសង់ប្រាសាទរបស់ប្រជាខ្មែរនៅសម័យអង្គរភាគច្រើនគឺដើម្បីឧទ្ទិសដល់ព្រះអាទិទេពទាំងឡាយផងនិងដើម្បីលើកតម្កើងខ្លួនឯងឲ្យទៅជាទេវរាជគឺជាស្ដេចផងនិងជាទេវៈផងនេះគឺជាសកម្មភាពមួយដណ្ដើមភាពស្របច្បាប់នៃការកាន់អំណាចរបស់ខ្លួនបន្ទាប់ពីវាយដណ្ដើមរាជបានពីប្រជាណាមួយបានហើយចាត់ជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅសកម្មភាពនិងសង្គ្រាមដណ្ដើមរាជគ្នារបស់ប្រជាមួយចំនួនទៀតនៅសម័យអង្គរព្រះបាទហាសានវរ្ម័នទី1ក្រោយពីព្រះបាទយសោវរ្ម័នទី1ទ្រង់ចូលទីវង្គតទៅព្រះរាជបុត្រច្បងរបស់ព្រះអង្គព្រះនាមហាសានវរ្ម័នទី1ទ្រង់បានឡើងគ្រងរាជបន្តពីព្រះបិតានៅឆ្នាំ900នៃគ្រិស្តសករាជតែឯកសារខ្លះថានៅឆ្នាំ908ឬ910ទៅវិញព្រះអង្គទ្រង់គង់នៅរាជធានីយសោធបរៈគឺក្រុងអង្គរដដែលហើយទ្រង់បានកសាងប្រាសាទភ្នំតូចមួយគឺប្រាសាទបក្សីចាំក្រុងនៅក្បែរជើងភ្នំបាខែងជាភ្នំកណ្ដាលនៃរាជធានីគេមិនបានដឹងពិតប្រាកដថាតើព្រះអង្គទ្រង់សោយទីវង្គតនៅឆ្នាំណាទេគេគ្រាន់តែប៉ាន់ស្មានថាព្រះអង្គប្រហែលជាចូលទីវង្គតនៅក្រោយឆ្នាំ922តែប៉ុណ្ណោះដោយទ្រង់បានទទួលព្រះមរណនាមថារុទ្រលោកព្រះបាទឥសានវរ្ម័នទី2ក្រោយពីព្រះបាទហាសានវរ្ម័នទី1ទ្រង់សោយទីវង្គតទៅព្រះអនុជរបស់ព្រះអង្គទ្រង់ឡើងសោយរាជស្នងនៅឆ្នាំ925នៃគ្រិស្តសករាជដែលមានព្រះនាមក្នុងរាជថាព្រះបាទឥសានវរ្ម័នទី2ក្នុងរជ្ជកាលរបស់ព្រះអង្គព្រះបាទឥសានវរ្ម័នទី2ត្រូវប្រឈមមុខនឹងការបះបោរដណ្ដើមរាជរបស់ស្ដេចមារជាស្វាមីព្រះនាងជ័យទេវីដែលជាប្អូនស្រីរបស់ព្រះបិតាព្រះអង្គហើយដែលជាអនាគតព្រះបាទជ័យវរ្ម័នទី4ព្រះបាទឥសានវរ្ម័នទី2ទ្រង់សោយទីវង្គតនៅឆ្នាំ928ដោយមានព្រះមរណនាមថាបរមរុទ្រលោក
ព្រះបាទជ័យវរ្ម័នទី4នៅក្នុងរាជព្រះបាទឥសានវរ្ម័នទី2ជាក្មួយដែលសោយរាជមុនព្រះអង្គព្រះបាទជ័យវរ្ម័នទី4ដែលជាប្អូនថ្លៃរបស់ព្រះបាទយសោវរ្ម័នបានបះបោរប្រឆាំងនឹងក្មួយព្រះអង្គហើយបានឆក់ប្លន់យករតនសម្បត្តិផ្សេងហើយចាក់ចេញពីយសោធបុរៈគឺក្រុងអង្គរទៅគង់នៅគូកគីគឺកោះកេចម្ងាយប្រមាណ70គីឡូម៉ែត្រទិសឦសានក្រុងអង្គរដោយនាំយកទាំងលិង្គទេវរាជទៅជាមួយផងព្រះបាទជ័យវរ្ម័នទី4បានឡើងសោយរាជនៅរាជធានីកោះកេរនៅឆ្នាំ928គឺជាឆ្នាំដែលព្រះបាទឥស្សនវរ្ម័នទី2ដែលសោយរាជនៅអង្គរទ្រង់សោយទីបង្គត់នោះឯងដើម្បីឲ្យប្រជារាស្ត្រទទួលស្គាល់ថាព្រះអង្គជាស្ដេចមានមហិទ្ធិឫទ្ធិព្រះបាទជ័យវរ្ម័នទី4ទ្រង់បានខិតខំកសាងសមិទ្ធផលផ្សេងដែលមានលក្ខណៈធំសម្បើមទៀតផងដូចជានៅក្នុងរាជធានីកោះកេរជារាជធានីថ្មីនេះព្រះអង្គបានសាងប្រាសាទភ្នំមួយដែលមានខឿន7ជាន់កម្ពស់35ម៉ែត្រឈ្មោះប្រាសាទធំសម្រាប់តម្កល់លិង្គទេវរាជត្រីភូវនេស្វរៈប្រមាណក្នុងឆ្នាំ931ក្រៅពីនេះព្រះអង្គបានសាងប្រាសាទជាច្រើនទៀតព្រមទាំងបារាយណ៍មួយគឺបារាយណ៍រហាលហើយនៅរយៈកាលចុងក្រោយនៃរាជរបស់ព្រះអង្គព្រះបាទជ័យវរ្ម័នទី4បានវាយរុញច្រានការលុកលុយរបស់ចាមឲ្យដកថយទៅវិញព្រះបាទជ័យវរ្ម័នទី4ទ្រង់បានឡើងគ្រងរាជ្យនៅឆ្នាំ928ហើយសោយទីបង្គត់នៅឆ្នាំ941នៃគ្រិស្តសករាជដោយមានព្រះមរណនាមថាបរមសេវប័ត្រព្រះបាទហសនវរ្ម័នទី2ក្រោយពេលដែលព្រះបាទជ័យវរ្ម័នទី4ទ្រង់សោយទីបង្គត់ទៅព្រះរាជបុត្ររបស់ព្រះអង្គដែលនៅមានវ័យក្មេងណាស់នៅឡើយទ្រង់បានឡើងសោយរាជស្នងពីព្រះបិតានៅរាជធានីកោះកេរហើយមានព្រះនាមក្នុងរាជថាព្រះបាទហសនវរ្ម័នទី2ព្រះបាទហសនវរ្ម័នទី2ទ្រង់សោយរាជបានតែ2ឬ3ឆ្នាំក៏បាត់ខ្លួនឬក៏ទ្រង់សុគតទៅឯកសារខ្លះបញ្ជាក់ថាព្រះបាទហសនវរ្ម័នទី2ទ្រង់សោយរាជបានតែ2ឆ្នាំប៉ុណ្ណោះគឺនៅគ្រិស្តសករាជ944ព្រះអង្គត្រូវបានព្រះបាទរាជាន្ទ្រវរ្ម័នទី2ជាព្រះរាមជីដូនមួយនឹងព្រះអង្គច្បាំងដណ្ដើមរាជសម្បត្តិបានហើយឡើងសោយរាជបន្តពីព្រះអង្គក្នុងពេលដែលសោយទីបង្គត់នោះព្រះបាទហសនវរ្ម័នទី2ទ្រង់មានព្រះមរណនាមថាព្រហ្មលោកព្រះបាទរាជាន្ទ្រវរ្ម័នទី2ក្រោយពីព្រះបាទហសនវរ្ម័នទី2ទ្រង់សោយទីបង្គត់ទៅព្រះបាទរាជាន្ទ្រវរ្ម័នទី2ដែលជាព្រះរាជបុត្ររបស់ព្រះនាងមហិន្ទ្រទេវីដែលត្រូវជាប្អូនស្រីមួយអង្គទៀតរបស់ព្រះបាទយសោវរ្ម័នទី1ដែរក៏ទ្រង់ឡើងសោយរាជស្នងព្រះអនុជនៅឆ្នាំ944ព្រះអង្គមិនគង់នៅរាជធានីកោះកេរទៀតទេគឺព្រះអង្គនាំយកលិង្គទេវរាជត្រឡប់ទៅយសោធបុរៈក្រុងអង្គរហើយបានជួសជុលនិងរៀបចំកសាងបន្ថែមធ្វើឲ្យរាជធានីយសោធបុរៈនេះកាន់តែរុងរឿងឡើងថែមទៀតនៅចំកណ្ដាលទីក្រុងនេះគេចាប់ផ្ដើមកសាងប្រាសាទភិមានអាកាសដ៏ល្អឆើតឆាយហើយនៅភាគខាងកើតនៃទីក្រុងនៅឆ្នាំ952ព្រះអង្គទ្រង់បានកសាងប្រាសាទមេបុណ្យខាងកើតដែលមានប្រាង្គចំនួន5នៅចំកណ្ដាលបារាយសោធរកដាដើម្បីឧទ្ទិសចំពោះព្រះមេដាព្រះបិតាបុព្វការីជនផ្សេងទៀតនិងសិវលិង្គនៅឆ្នាំ961ព្រះអង្គទ្រង់បានសាងប្រាសាទមួយទៀតដែលមានរូបរាងនិងប្រាង្គចំនួន5ដូចគ្នានឹងប្រាសាទមេបុណ្យខាងកើតដែរឈ្មោះថាប្រាសាទប្រែរូបស្ថិតនៅខាងត្បូងយសោធរកដាដើម្បីតម្កល់លិង្គទេវរាជនិងឧទ្ទិសចំពោះព្រះញាតិព្រះអង្គផងហេតុដែលបណ្ដាលឲ្យព្រះបាទរាជាន្ទ្រវរ្ម័នទី2សាងប្រាសាទប្រែរូបដែលមានរូបរាងនិងសន្តានដូចគ្នានឹងប្រាសាទមេបុណ្យខាងកើតនោះគឺមកពីប្រាសាទមេបុណ្យខាងកើតនេះបានត្រូវសាងសង់ឡើងនៅកណ្ដាលបារាយណ៍ដែលជាហេតុធ្វើឲ្យមានការពិបាកក្នុងការទៅធ្វើបុណ្យទានក្នុងរាជរបស់ព្រះបាទរាជាន្ទ្រវរ្ម័នទី2សាសនាទាំងអស់មានការរីកចម្រើនហើយរួមរស់ដោយសុខដុមជាមួយគ្នានៅក្នុងរាជរបស់ព្រះអង្គនេះដែរមានវីរៈជនឬមន្ត្រីជាន់ខ្ពស់នៃព្រះបរមរាជវាំងជាច្រើនបានរួមចំណែកកសាងសមិទ្ធផលផ្សេងៗដូចជានៅឆ្នាំ946កវិន្ទ្រារឹមថនជាស្ថាបត្យករបានសាងប្រាសាទបាតជុំដើម្បីឧទ្ទិសថ្វាយពោធិសត្វមួយអង្គនៃពុទ្ធសាសនាមហាយាននិងព្រះនាងប្រាជ្ញាបារមីតានៅឆ្នាំ967ព្រះរាជគ្រូព្រាហ្មណ៍ញ្ញយវីរហៈចាប់ផ្ដើមសាងប្រាសាទបន្ទាយស្រីត្រីភូវនៈមហេស្វរៈស្ថិតនៅខាងជើងក្រុងយសោធបុរៈ
ព្រះបាទរាជេន្ទ្រវរ្ម័នទី2ទ្រង់ជាស្ដេចសឹកមួយអង្គដ៏អង់អាចក្លាហានព្រះអង្គទ្រង់បានលើកទ័ពទៅវាយនគរចម្ប៉ាវិញក្រោយពីចម្ប៉ាបានមកលុកលុយប្រទេសកម្ពុជានៅក្នុងរាជព្រះបាទជ័យវរ្ម័នទី4នោះនៅឆ្នាំ945-946ព្រះអង្គទ្រង់បានឡោមព័ទ្ធរាជធានីនៃប្រទេសចម្ប៉ាបានហើយបាននាំបដិមាទេពធីតារក្សានគរដែលធ្វើអំពីមាសនិងរឹបយកនគរចម្ប៉ាដាក់ជាជំនួសនគរខ្មែរមួយរយៈថែមទៀតផងព្រះបាទរាជេន្ទ្រវរ្ម័នទី2ទ្រង់បានឡើងគ្រងរាជ្យនៅឆ្នាំ944ហើយទ្រង់សុគតនៅឆ្នាំ968ទ្រង់មានព្រះមរណនាមថាសិវៈលោកខ្ញុំជុនច័ន្ទបុត្រវិទ្យុអាស៊ីសេរី Washingtonប្រវត្តិសាស្ត្រចាលោកនាងស្ដាប់ជាទីមេត្រីថ្មីត្បិតតែគេតែងចាត់ទុកថាសម័យអង្គរជាដំណាក់កាលរុងរឿងមួយនៃប្រវត្តិសាស្ត្រខ្មែរក៏ដោយក៏មេដឹកនាំខ្លះនាសម័យនោះច្បាំងគ្នាដណ្ដើមអំណាចគ្នាមិនចេះចប់មិនចេះហើយពេលខ្លះដោយច្បាំងដណ្ដើមអំណាចកណ្ដាលមិនបានទាំងស្រុងព្រះរាជាទាំងនោះពុះចែកប្រទេសជាជំរាកដើម្បីកាន់កាប់ថែមទៀតផងរីឯមន្ត្រីធំក្នុងជួរដឹកនាំវិញបោះបង់ការស្មោះស្ម័គ្រនឹងព្រះរាជាមួយអង្គហើយរត់ទៅចោះចូលជាមួយព្រះរាជាមួយអង្គទៀតមិនខុសគ្នាពីសម័យបច្ចុប្បន្ននេះប៉ុន្មានឡើយចាស់ជាបន្តទៅនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅប្រវត្តិសាស្ត្រខ្មែរនាពាក់កណ្ដាលទី2នៃសតវត្សទី11ដែលមានព្រះមហាក្សត្រ2អង្គគ្រងរាជ្យក្នុងពេលតែមួយព្រះបាទឧទយាទិត្យវរ្ម័នទី2បើតាមឯកសារលោកត្រងាក្រោយពីព្រះបាទសូរ្យាវរ្ម័នទី1ទ្រង់សោយទីវង្គតទៅព្រះរាជបុត្រច្បងរបស់ព្រះអង្គព្រះនាមឧទយាទិត្យវរ្ម័នទី2ទ្រង់ឡើងគ្រងរាជ្យស្នងព្រះបិតាក៏ប៉ុន្តែបើតាមឯកសាររបស់លោកដូហ្វាងមើញេនិងឯកសាររបស់លោកម៉ូរីហ្គ្លេសបញ្ជាក់ថាព្រះបាទឧទយាទិត្យវរ្ម័នទី2នោះមិនមែនជាបុត្ររបស់ព្រះបាទសូរ្យាវរ្ម័នទី1ទេតែជាចៅក្មួយរបស់ព្រះអង្គទៅវិញព្រះបាទឧទយាទិត្យវរ្ម័នទី2ទ្រង់បានសាងប្រាសាទភ្នំថ្មីមួយគឺប្រាសាទបាពួនដែលជាស្នូលនៃក្រុងអង្គរទី2ហើយដែលគេតម្កល់នឹងទេវរាជធ្វើអំពីមាសក្រុងថ្មីគឺក្រុងអង្គរទី2នេះមានកំពែងដីព័ទ្ធជុំវិញហើយមានទីតាំងប្រហាក់ប្រហែលនឹងក្រុងអង្គរទី3របស់ព្រះបាទជ័យវរ្ម័នទី7នៅខាងលិចក្រុងថ្មីនេះព្រះអង្គបានជីកបារាយណ៍មួយធំជាងបារាយណ៍មុនគឺបារាយណ៍ខាងលិចឬបារាយណ៍ទឹកថ្លាដែលមានបណ្ដោយប្រវែង8គីឡូម៉ែត្រនិងទទឹងប្រវែង2200ម៉ែត្រដែលមិនគ្រាន់តែបម្រើបំណងខាងសាសនាប៉ុណ្ណោះទេក៏ប៉ុន្តែមានសារៈសំខាន់បំផុតសម្រាប់សេដ្ឋកិច្ចជាតិនៅចំកណ្ដាលបារាយណ៍មានកូនកោះតូចមួយដែលព្រះអង្គទ្រង់បានសាងប្រាសាទមួយមានឈ្មោះថាប្រាសាទមេបុណ្យខាងលិចនៅទីនោះមានតម្កល់បដិមាព្រះវិស្ណុកំពុងផ្ទុំដ៏ធំសម្បើមមួយធ្វើអំពីលង្ហិនបច្ចុប្បន្នរូបបដិមាព្រះវិស្ណុនេះត្រូវគេយកមករក្សាទុកនៅសារមន្ទីរជាតិក្រុងភ្នំពេញក្នុងរាជ្យព្រះបាទឧទយាទិត្យវរ្ម័នទី2មានការបះបោរធំ3លើកទី1នៅឆ្នាំ1052គឺជាការបះបោររបស់រាជទាំងឡាយនៅខេត្តភាគខាងត្បូងក្រោមការដឹកនាំរបស់អរវិន្ធារតៈដែលដំបូងបានទទួលជោគជ័យតែទីបំផុតត្រូវបរាជ័យដោយការវាយបង្ក្រាបរបស់មេទ័ពឈ្មោះសង្គ្រាមមាហើយអ្នកដឹកនាំចលនាបះបោរទាំងនេះក៏ត្រូវរត់ភៀសខ្លួនទៅចម្ប៉ាលើកទី2នៅឆ្នាំ1065នាយទាហានម្នាក់ឈ្មោះកំវៅនាំទ័ពរបស់ខ្លួនរត់ចេញពីរាជធានីឈប់ទទួលស្គាល់អំណាចគ្រប់គ្រងរបស់ព្រះរាជាហើយនាំគ្នាវាយគំទេចសិវៈលឹងនិងទេវៈបដិមានៅគ្រប់ទិសទីតែត្រូវមេទ័ពសង្គ្រាមមាតាមទាន់ហើយសម្លាប់បានក្រោយពីកំវៅមេបះបោរបានធ្វើឲ្យមេទ័ពព្រះរាជាសង្គ្រាមមាមានរបួសត្រង់ធ្គាមលើកទី3គឺជាការបះបោរនៅខេត្តទាំងឡាយភាគខាងកើតដឹកនាំដោយបងប្អូន2នាក់ឈ្មោះស្លូតនិងសិទ្ធិក
ដែលរួមគ្នាជាមួយនឹងមេម្នាក់ទៀតឈ្មោះស័ក្តិសន្តិភូវ័នក៏ប៉ុន្តែចលនានេះក៏ត្រូវបានមេទ័ពដ៏ខ្លាំងពូកែរបស់ព្រះរាជាគឺសង្គ្រាមមារកំទេចឲ្យរលាយសូន្យព្រះបាទឧទយាទិត្យវរ្ម័នទី2ទ្រង់ឡើងគ្រងរាជ្យពីឆ្នាំ1050ហើយទ្រង់សោយទីវង្គតក្នុងឆ្នាំ1066ក៏ប៉ុន្តែគេមិនបានដឹងពីព្រះមរណនាមរបស់ព្រះអង្គឡើយព្រះបាទហាសានវរ្ម័នទី3ក្រោយពេលដែលព្រះបាទឧទយាទិត្យវរ្ម័នទី2ទ្រង់សោយទីវង្គតទៅព្រះអនុជបន្ទាប់របស់ព្រះអង្គទ្រង់បានឡើងសោយរាជស្នងមានព្រះនាមក្នុងរាជថាព្រះបាទហាសានវរ្ម័នទី3នៅពេលឡើងគ្រងរាជភ្លាមព្រះអង្គទ្រង់យកព្រះទ័យទុកដាក់នឹងការកសាងជាតិណាស់ព្រះអង្គទ្រង់បានជួសជុលឡើងវិញនៅបូជនីយដ្ឋាននានានិងបដិមាករដែលខូចខាតក្នុងពេលដែលកើតចលាចលជ្រួលច្របល់ក្នុងរាជមុនមិនត្រឹមតែប៉ុណ្ណោះទេព្រះបាទហាសានវរ្ម័នទី3បានរៀបចំឲ្យមានសន្តិសុខផ្ទៃក្នុងថែមទៀតផងក៏ប៉ុន្តែទោះជាយ៉ាងណាក្តីក្នុងរាជរបស់ព្រះអង្គត្រូវចូលរួមក្នុងសង្គ្រាម2លើកគឺមួយលើកច្បាំងនឹងនគរចម្ប៉ាហើយនឹងមួយលើកទៀតច្បាំងនឹងយួនដៃវៀតចាមបានចូលរុករៀនទន្ទ្រានព្រំដែនខ្មែរសាជាថ្មីនៅឆ្នាំ1074ទ័ពរបស់ប្រទេសចម្ប៉ាដែលដឹកនាំដោយព្រះអង្គម្ចាស់ប៉ាងប្អូនព្រះរាជានគរចម្ប៉ាបានវាយលុកឡើងតាមទន្លេមេគង្គមកដល់ក្រុងចាស់សម្ភុបុរៈគឺសម្បូរស្ថិតនៅលើដងទន្លេមេគង្គនេះហើយបានប្លន់យករបស់របរមានតម្លៃផ្សេងព្រមទាំងបានវាយកំទេចដុតបំផ្លាញបូជនីយដ្ឋាននានានៃរាជធានីចាស់នេះហើយគៀប្រជារាស្ត្រខ្មែរនាំយកទៅជាឆ្លើយយ៉ាងច្រើនសន្ធឹកសន្ធាប់ផងនៅឆ្នាំ1076ទ័ពខ្មែរត្រូវចិនប្រទាញឲ្យសហការជាមួយខ្លួននឹងទ័ពចាមដើម្បីជួយវាយយួនដៃវៀតពេលនោះទ័ពចិននៃរាជវង្សស៊ុងបានលើកពីឡានសើងសម្ដៅចុះមកហាណូយឯទ័ពខ្មែរនិងទ័ពចាមវាចូលតំបន់ងេអានក៏ប៉ុន្តែក្រោយមកដែលមានការចរចាឲ្យស្រស់ស្រួលមួយចិនក៏ព្រមដកទ័ពថយចេញទៅវិញដែលជាហេតុជំរុញឲ្យទ័ពសម្ព័ន្ធមិត្តរបស់ចិនគឺខ្មែរនិងចាមដកថយចេញដែរព្រះបាទហាសានវរ្ម័នទី3ទ្រង់សោយទីវង្គតនៅឆ្នាំ1080ឬ1082នៃគ្រិស្តសករាជដោយមានព្រះមរណនាមថាសទាសេវបុត្រព្រះបាទនរោបតិនត្រវរ្ម័ននៅចុងរាជរបស់ព្រះបាទហាសានវរ្ម័នទី3មានការបះបោរនៅទិសខាងលិចនៃប្រទេសគឺនៅក្រុងមហិធរបុរៈដែលប្រហែលជាស្ថិតនៅខាងជើងឈៀងខាងលិចវាលទំនាបខាងលើនៃទន្លេមូនក្នុងប្រទេសថៃសព្វថ្ងៃនៅឆ្នាំ1082មានស្ដេចមួយអង្គប្រកាសឡើងសោយរាជដោយយកក្រុងមហិធរបុរៈនេះជារាជធានីស្ដេចអង្គនេះមានព្រះនាមថាជ័យវរ្ម័នទី6ក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយនៅរាជធានីអង្គរឯនេះវិញព្រះរាជាដែលឡើងសោយរាជស្របច្បាប់បន្តពីព្រះបាទហាសានវរ្ម័នទី3គឺព្រះបាទនរោបតិនត្រវរ្ម័នដែលត្រូវបានរៀបចំអភិសេកក្រោយពីពេលដែលព្រះបាទហាសានវរ្ម័នទី3សោយទីវង្គតទៅក្នុងរាជរបស់ព្រះអង្គព្រះបាទនរោបតិនត្រវរ្ម័នទ្រង់បានទទួលច្បាំងជាមួយព្រះបាទជ័យវរ្ម័នទី6ដែលបានសោយរាជនៅខាងលិចនៃប្រទេសថ្មីត្បិតតែព្រះបាទជ័យវរ្ម័នទី6អាចវាយទន្ទ្រានយកបានខេត្តទាំងឡាយភាគខាងជើងនិងភាគខាងកើតក្តីក៏ប៉ុន្តែតំបន់អង្គរខេត្តទាំងឡាយភាគខាងលិចនិងខាងត្បូងបឹងទន្លេសាបនៅតែស្មោះត្រង់នឹងព្រះរាជាក្រុងអង្គរដដែលព្រះបាទនរោបតិនត្រវរ្ម័នទ្រង់សោយរាជនៅរាជធានីអង្គរមានរយៈពេលស្មើគ្នានឹងរាជមហាក្សត្រ2អង្គទៀតនៅភាគខាងលិចនៃប្រទេសគឺព្រះបាទជ័យវរ្ម័នទី6និងព្រះបាទធរណិនវរ្ម័នទី1គឺរហូតដល់ឆ្នាំ1113ក្រោយពេលដែលព្រះបាទសូរ្យវរ្ម័នទី2បានក្រោកបះបោរឡើងហើយធ្វើគុតព្រះបាទធរណិនវរ្ម័នទី1ជាស្ដេចភាគខាងលិចបានរួចបន្តលើកទ័ពមកច្បាំងជាមួយព្រះអង្គជាស្ដេចសោយរាជនៅអង្គរនេះទីបំផុតព្រះបាទនរោបតិនត្រវរ្ម័នត្រូវព្រះបាទសូរ្យវរ្ម័នទី2ធ្វើគុតបានហើយបង្រួបបង្រួមទឹកដីខ្មែរឲ្យចូលគ្នាឡើងវិញនៅឆ្នាំ1113នៃគ្រិស្តសករាជនោះព្រះបាទជ័យវរ្ម័នទី6ដែលគ្រងរាជនៅភាគខាងលិចនៃប្រទេសនោះប្រហែលជាមានប្រភពចេញមកពីវង្សស្ដេចត្រាញ់មួយព្រះអង្គបានក្រោកបះបោរតាំងពីចុងរាជព្រះបាទហាសានវរ្ម័នទី3ហើយវាយសង្កត់យកខេត្តភាគខាងលិចនៃប្រទេសព្រះបាទជ័យវរ្ម័នទី6ប្រកាសឡើងសោយរាជក្នុងឆ្នាំ1082ក្នុងធានីមហិធរបុរៈដែលប្រហែលជាស្ថិតនៅភាគខាងជើងឈៀងខាងលិចត្រង់វាលទំនាបខាងលើនៃទន្លេមូនសព្វថ្ងៃស្ថិតក្នុងប្រទេសថៃព្រះបាទជ័យវរ្ម័នទី6ត្រូវបានរៀបចំពិធីរាជាភិសេកដោយព្រះគ្រូព្រាហ្មណ៍បរោហិតរបស់ព្រះបាទហាសានវរ្ម័នទី3ឈ្មោះទិវាករបណ្ឌិត
ដែលប្រហែលជាមានការទំនាស់អ្វីមួយជាមួយព្រះរាជាក្រុងអង្គរឬដោយប្រាថ្នាលាភសក្ការៈរួចចាកចោលក្រុងអង្គរទៅបម្រើរាជវង្សថ្មីនេះនៅក្នុងរាជរបស់ព្រះអង្គព្រះបាទជ័យវរ្ម័នទី6បានខិតខំច្បាំងដណ្ដើមរាជពីព្រះបាទនរោត្តមវរ្ម័ននៃក្រុងអង្គរក៏ប៉ុន្តែមិនបានសម្រេចហើយព្រះអង្គអាចត្រួតត្រាបានតែខេត្តភាគខាងជើងនិងខាងកើតនៃប្រទេសចំណែកតំបន់អង្គរខេត្តទាំងឡាយភាគខាងលិចនិងខាងត្បូងបឹងទន្លេសាបនៅតែស្មោះត្រង់នឹងព្រះរាជាក្រុងអង្គរដដែលដើម្បីពង្រីកអនុភាពអាទិទេពគឺអំណាចរបស់ព្រះអង្គព្រះបាទជ័យវរ្ម័នទី6ទ្រង់បានកសាងបូជនីយដ្ឋានជាច្រើនឧទ្ទិសចំពោះព្រះពុទ្ធផងនិងចំពោះព្រះឥសូរផងដូចជាបានបន្តការកសាងនៅភ្នំសណ្ដកនៅភ្នំព្រះវិហារនៅវត្តភូនិងភីម៉ៃជាដើមព្រះបាទជ័យវរ្ម័នទី6ទ្រង់សោយទីបង្គត់ក្នុងឆ្នាំ1107ដោយមានព្រះមរណនាមថាបរមកៃវលយបុត្រខ្ញុំជុនច័ន្ទបុត្រ With you Azizi Saray Washington